ចិត្តណាអឺអ្នកណាឈ្មោះអ៊ុំអ៊ុំប្រុសທາງសៀងអ្នកណាអ៊ុំប្រុសທາງសៀងមកដែរមេធីមកដែរមកទេមកលើកដៃផងអ៊ុំប្រុសທາງសៀងមេធីតំណាងឲ្យប្រជាប្រដ្ឋ120គ្រួសារអ្នកទាំង120គ្រួសារមកអត់លើកដៃមក10នាក់ហ្នឹងអត់ចាស់ហើយមកតទៀតបាទមកករណីនេះអ្នកណាឈ្មោះជុំសគុណជុំសគុណមកទេជុំសគុណឯណាជុំសគុណអញ្ជើញមកបងអ៊ុំយ៉ាងម៉េចហ្នឹងអ្នកណាតំណាងអ្នកណាអ៊ុំអ៊ុំប្រុសឯណាអ៊ុំប្រុសທາງសៀងអ្នកណាທາງសៀងបាទអ៊ុំអ៊ុំមានប្រសាសន៍មកមើលអ្នកណាមេធីបាទរឿងហ្នឹងរឿងហ្នឹងយ៉ាងម៉េចអ៊ុំមើលអ៊ុំមានប្រសាសន៍មកមើលឯណាមេភូមិកំពង់ចិនមកទេមេភូមិកំពង់ចិនមេភូមិកំពង់ចិនមេភូមិកំពង់ចិនមកទេមេឃុំស្ទឹងកែវមេឃុំស្ទឹងកែវបាទអ៊ំមានប្រសាសន៍មកអ៊ំយ៉ាងម៉េចអ៊ំមានបញ្ហាអីអ៊ំមានប្រសាសន៍មកអានេះសូមស្មាតួឯកឧត្តមព្រោះខ្ញុំមកនេះគឺដីហ្នឹងទុកតាំងពី80មកសម្រាប់បកលសពនិងបូជាសពបាទគឺក្បាលដីនៅឧត្តមកន្លែងបូជាហ្នឹងសពរាប់រយឯកឧត្តមមិនតិចទេរាប់រយធ្នូទាំងកប់ទាំងដុតហ្នឹងរាប់រយបាទតាំងពី80មកហើយដល់មកសម័យ2020នេះលោកជុំសគុណគាត់ទៅឈូសឆាយទៅបំបត្តិផោះតាមពួកលបងហើយគេបូជាយកសពទៅបូជាយកទៅដុតគាត់ថតអត់ឲ្យចូលអឺប្រជាជននោះទៅប្តឹងលោកមេឃុំមេឃុំនឹងថាបើគេអត់ឲ្យដុតអត់ឲ្យដុតណែខ្ញុំសង្ស័យខ្ញុំឆ្អែតចិត្តណាអាយដំធ្វើដល់មេឃុំដឹងកន្លែងហ្នឹងបូជាសពកប់សពដល់គេយកមកកប់អត់ឲ្យគេបើគេមិនអោយយកដាក់ណាដាក់ទៅដាក់ណាបើដីកន្លែងនោះសម្រាប់បូជាសពសម្រាប់កប់សពអាដីអានឹងដោយថាដីនឹងដីទីទួលសក្ការៈណាអ៊ំណាបាទដែលយើងពីដល់ហើយឥឡូវហ្នឹងដីហ្នឹងគឺបងជុំសគុណនេះគាត់មិនអោយបងប្អូនយើងទៅប្រើប្រាស់ទេបាត់ផ្កតាគាត់ក៏បងចិត្តឈប់ប្រូទាំងចោលបាត់អាលីងអាយដំឲ្យនេះតបផលិតទួលលោកមេឃុំមេភូមិមកឈូសគាត់បងចិត្តអត់ឲ្យគេចូលហើយបងសគុណបងចង់យកដីសອບខ្ញុំមកធ្វើអីមើលឥឡូវមេភូមិខ្ញុំឥឡូវលោកអ៊ំមានប្រសាអស់មើលឥឡូវបងប្អូនយើងមានបញ្ហាប្រឈមយ៉ាងម៉េចអ៊ំមានប្រសាមកឥឡូវអ៊ំមានប្រសាមកយ៉ាងម៉េចជាខំតងប្រអាយដល់ប្រធានកាលហ្នឹងប្រជាបរតចង់បានដីសອບបូជាសອບនឹងចង់បានមកវិញជាស្ថាពរអាយដល់សម្បត្តិរងដល់អាយដំព្រំទល់មានទាំងអស់ព្រំទល់មានខាងជើងទល់នឹងនួនជាងខាងបងទល់នឹងទូដាអនខាងដាច់ទល់នឹងសុនសៀងខាងកាទល់នឹងខ្នល់អាយដំចង់បានមោទមោភាពវិញពូជូឆាដីអស់ហើយអ៊ំចង់បានដីនឹងមកវិញដីនឹងទំហំប្រមាណមានព្រំទល់អាយដំមានព្រំទល់ទៀតបាទអត់បានវោះអាយដំប៉ុន្តែដីនឹងមានព្រំទល់ហើយហ៎ព្រំទល់ហើយអាយដំមើលមិនឃុំណៃណាមកដឹងឯងរឿងហ្នឹងយ៉ាងម៉េចពុំទូនមានអាយដាមអាយដាមសូមគោរពអាយដាមខ្ញុំទៅម្លងក្រោយអាយដាមប៉ុណ្ណាដីហ្នឹងយើងបានធ្វើការសម្របរួលដោះស្រាយពីលើកនៅសាលាឃុំនៅសាលាស្រុកពីលើកមិនត្រូវរោគគ្នាអាយដាមបាទ
បងសៀនអើបងបងជុំសុគន្ធដីនឹងតើបងបានកម្មសិទ្ធិនឹងបងកម្មសិទ្ធិយកដីសពទីទួលសក្ការៈនឹងបងយកពីឆ្នាំណាមកបានឥឡូវខ្ញុំសូមគោរពឯកឧត្តមអញ្ចឹងចំពោះរឿងរ៉ាវដីទាំងអស់នេះឯកឧត្តមគឺខ្ញុំបានទិញពីនួនវិននោះមួយចំណែកទៀតខ្ញុំបានទិញពីឈ្មោះខៀវឡែមមួយចំណែកទៀតខ្ញុំបានទិញជាមួយសេងជឿនឯកឧត្តមបងទិញពីបីម្ចាស់ខ្ញុំបាទមិនមែនដីនឹងខ្ញុំទៅចាប់ទៅយកទេខ្ញុំសូមសួរបងសិនខ្ញុំសួរបងថាតើដីបងមកនៅទីតាំងហ្នឹងបងនៅពីឆ្នាំណាបាទខ្ញុំបានទិញដីហ្នឹងចាប់ពីឆ្នាំ2011អាយដាម2011បាទខ្ញុំសួរបងមួយម៉ាត់បងអ្នកស្រុកទេនៅនឹងដែរឬក៏អត់ទេខ្ញុំបើកំណើតតែហ្មងអ្នកស្រុកតាមកក់បងប៉ុន្តែខ្ញុំមកនៅក្នុងទីទឹកដីហ្នឹងតាំងពីឆ្នាំ79បាទមកនៅនិយាយរួមថាខ្ញុំនៅឆ្នាំបាទឥឡូវបងមកទិញឆ្នាំ2011ហ៎បាទខ្ញុំទិញនៅឆ្នាំ2011អាយដាម2011នេះបាទហើយដីហ្នឹងពុកម៉ែយើងបានប្រើប្រាស់ហ្នឹងកប់តាំងពីឆ្នាំ80មកអើអ៊ំបាទ80 80អាយដាមមេឃុំឡើងតាំងឆ្នាំណា2022អាយដាមអ្នកស្រុកណាខ្ញុំអ្នកអូកសាកែបអាយដាមអញ្ចឹងអត់មានដឹងសៅដាដីនៅនឹងឯងអត់ដឹងឯងអាយដាមតម្លើងឆ្នាំ2022នេះអាយដាមលិខិតលក់ទិញមកបងមានបញ្ជាក់ដល់អាជ្ញាធរទេខ្ញុំលិខិតបានធ្វើតែបងប្អូនខ្លួនឯងអ្នកជាប់ព្រំគ្នាហ្នឹងអាយដាមបងឯងមានបញ្ហាហើយបងឯងនឹងមានបញ្ហាផ្លូវច្បាប់បើសិនជាពុកម៉ែប្រជាពលរដ្ឋនៅទីនោះប្តឹងទាំង120គ្រួសារបងឯងត្រូវមានបញ្ហាហើយអ្នកណាខ្លះដែលរងការឈុសឆាយភ្នោនៅលើទីតាំងនោះលើដៃអ្នកទាំងអស់ឯដំមកទាំងអស់ឥឡូវយើងអាចដឹងថាភ្នោនឹងនៅតាទេយើងអាចពូនឡើងវិញបានទេឈុសឆាយអស់ឯដំឈុសឆាយអស់លីហ្មងឈុសឆាយរៀងដាំដុំដាំអីពេញហ្នឹងអញ្ចឹងលិខិតលក់ទិញហ្នឹងអត់មានទទួលស្គាល់ពីអាជ្ញាធរដែនដីទេត្រឹមតែបងប្អូនឯងទេបាទព្រោះតាដីហ្នឹងមានសលាកបាត់រួចរាល់អស់ហើយខ្ញុំថាអត់ទេអត់ទេសលាកបាត់ហ្នឹងអត់ទេប្លង់កម្មសិទ្ធិមានទេអត់មានប្លង់កម្មសិទ្ធិដល់ហើយជម្រាបលោកអាយអាដាមប្លង់កម្មសិទ្ធិអត់ទាន់ចេញឲ្យទេប៉ុន្តែបានវាស់វែងជាប្រព័ន្ធហើយដាប់បានដាប់សិនបងឯងមកទិញហើយបងឯងមិនមើលកន្លែងភ្នៅកន្លែងអីចិត្តតែចង់បានហើយអាជ្ញាធរក៏អញ្ចឹងដែរឯណាមេភូមិនៅណាហើយពេលដែលគេទៅទិញឲ្យវាស់ហើយទៅឈូសឆាយលើសពគ្រួសារយើងបងប្អូនរាប់រយគ្រួសារហ្នឹងតើមេភូមិធ្វើអីរងថ្ងៃហ៎ហៅមេភូមិតាំងពីឆ្នាំណាមកបងឯងមេភូមិតាំងពីឆ្នាំណាខ្ញុំសូមគោរពអាយដាមទេខ្ញុំសួរមេភូមិពីឆ្នាំណាខ្ញុំធ្វើមេភូមិ2016លោកអាយដាម2016អញ្ចឹងខ្ញុំធ្វើក្រោយគាត់មេភូមិចាស់នេះមេភូមិចាស់មើលអ៊ំមេភូមិចាស់ខ្ញុំសួរថាអ៊ំជាមេភូមិចាស់ដឹងថាកន្លែងនឹងទីទួលសុវត្ថិភាពដែលបងប្អូនយើងបញ្ចុះសពជ្រាប់តំណមហើយហេតុអីក៏មិនប្រាប់មេភូមិហើយនឹងមេឃុំប្រាប់តាមអាយដាមប្រាប់មហោតចែកការមហោតអាយដាមប្រាប់រហូតប្រាប់រហូតប្រាប់រហូតតែមិនស្ដាប់អត់ស្ដាប់ទេខ្ញុំឈប់ទៅខ្ញុំឈប់ឈឺពីការដៃពីការយើងអស់អាយដាមឃើញទេខ្ញុំផ្អាកចឹងបានថាមេភូមិហើយនឹងមេឃុំឯងទាំងពីរនឹងវាគេបោះឆ្នោតឲ្យនឹងដោយយ៉ាប់បដោយដល់ណាដីណាលេបអាយដាមឈូសតែអស់ហើយចុះមាននឹងខ្ញុំសួរសិនបងឯងធ្វើមេឃុំនឹងបងឯងមានយកតិចទៅស្ដាប់ទេតាមប៉ិតអាដាមរឿងកើតតាំងពីមុនខ្ញុំធ្វើមេឃុំនោះអាដាមតាំងមេឃុំចាស់នៅអាដាមបាទហើយចូលមេភូមិអឺខ្ញុំអឺទិញគាត់ទិញដូរហ្នឹងអាហ្នឹងដូចគាត់ជម្រាបពីខាងដើមប៉ុន្តែគ្រាន់ថារឿងការជោះវោះវែងហ្នឹងមេឃុំអត់ទេឥឡូវស្ដាប់ខ្ញុំបាទមេឃុំឲ្យខ្ញុំធ្វើនេះឯកសារតែឥឡូវស្ដាប់សិនដាប់ណាច្បាយស្រុកនៅហ្នឹងអឺសន្ធិនហើយមើលអ្នកណាខ្លះដែលចាស់ព្រឹទ្ធចាស់ព្រេងកន្លែងហ្នឹងបងឯងមកពីត្រាំកក់មកហ៎
បាទខ្ញុំមកពីត្រាំកក់តាំងពីឆ្នាំបងឯងអត់មានដឹងប្រវត្តិសាស្ត្រនៅកន្លែងហ្នឹងទេសាវតានៅកន្លែងហ្នឹងឯងចេះតែទិញទៅធ្វើអញ្ចឹងកើតដែរបងឯងនៅកើតដែរទៅជូតដីភ្នំខ្មៅអញ្ចឹងតែចាប់ទៅឯដំនេះចាប់ធាចាក្នុងក្នុងហ្នឹងឯដំបាទហើយអ៊ំប្រុសគាត់ជាអាចារ្យនៅហ្នឹងទៀតមិនក៏គាត់មិនដឹងឥឡូវខ្ញុំសម្រេចស្ដាប់ទៅបោះបង្គោលព្រំឡើងវិញដីទីទួលសុវត្ថិភាពអត់ទីទួលសក្ការៈប្រមាណបោះឡើងវិញចំពោះខ្ញុំក៏ចាស់ទុំហ្នឹងឯងបាទសុធុនបងបងជុំសុគន្ធបងឯងទិញដីហ្នឹងប្រមាណហ្នឹងអស់លុយប្រមាណខ្ញុំតែលុយហ្នឹងទាំងធ្វើរបងទាំងជីទាំងអីទាំងអស់ហ្មងអស់ចូល20000ដុល្លារអីដង20000ដុល្លារហ្នឹងបើគេប៉ណ្ដឹងបងឯងឈប់ភ្នៅគេហ្នឹងផែសងមិនរួចទេអាចេះអាយដមតាំងពីពេលខ្ញុំធ្វើមកអត់មានឃើញអីទាំងអស់ហ្នឹងអាយដមខ្ញុំអត់ឃើញណាបើពុកទាំងពីរគាត់ទៅប៉ណ្ដឹងរហូតនេះអាចេះបើនិយាយពីរឿងខ្ញុំអត់មានដឹងបានដឹងរឿងទៅឆ្នាំ2023នៅខែ5នេះបាទខ្ញុំហើយបងឯងទៅនោះហើយចូលឥឡូវខ្ញុំមើលខ្ញុំសួរពុកមេភូមិចាស់ហើយនឹងពុកអាចារ្យចុះហេតុអីក៏ហេតុអីគឺគេឈប់គេមិនដឹងជួបបានប្រាប់ឲ្យដកបានហាគាត់ឲ្យអត់ស្ដាប់ហាគាត់ជាកម្មការពេលហាគាត់មិនមានអ្នកណាទៅគាត់ខ្ញុំអ្នកណាធ្វើទេឲ្យដកឲ្យស្ងាត់ឈឹងមកជីនជីនឲ្យប្រាប់មិនភូមិខ្ញុំអត់ទេមិនមានសិតម៉េចអ៊ំម៉េចពុកមិនពុកឪពុកអាចារ្យបាទមិនមានសិតមានឲ្យដំអកន្លែងដុតបូជាមានខ្ជូងនឹងហេតុអាម៉េចបានជាលោកបំពេញណាហើយបងឯងទៅជូតដីយកដីសំអញ្ចឹងបងឯងស្មានបងឯងនៅកើតអីរាប់រយអាយដំងាប់ហើយឥឡូវរឿងនឹងវិញចេះឥឡូវខ្ញុំសួរតាដីដែលគាត់ឈូសនឹងប្រមាណហិតតានឹងខ្ញុំអត់បាននេះមានព្រំបន្ទុលហ្នឹងបន្ទុលអាយដំមានព្រំបន្ទុលសន្ទុនមានបានដឹងទេហេអើមើលនិយាយមកនៅមីក្រូមើលឲ្យច្បាស់ស្រុកចូលរួមបន្តិចមើលបាទជាបឋមសូមគ្រប់អាយដំអភិបាលនឹងតាបាទខេត្តទីគ្រប់ដល់ខ្ពស់សូមគោរពអាយដាមលោកជំទាវអស់លោកលោកស្រីព្រមទាំងបងប្អូនដែលមានវត្តមាននៅទីនេះពាក់ព័ន្ធជាមួយនឹងករណីលោកជុំសុគន្ធនេះសូមគោរពជម្រាបជូនអាយដាមអាបានៃកណាបាខេតមេតាជិតថាកន្លងមកក្រុមការងារស្រុកគឺយើងបានធ្វើការចុះត្រួតពិនិត្យនិងធ្វើការសម្រុះសម្រួលចំនួន2ដងរួចមកហើយហើយករណីនេះគឺកន្លងមកតាមការលើកឡើងរបស់លោកជុំសុគន្ធនេះគឺគាត់ទិញពី3គ្រួសារ3គ្រួសារនេះគឺលោកបានទៅធ្វើការចង្អុលបង្ហាញនៅលើទីតាំងដីជាក់ស្ដែងតែម្ដងក្នុងនោះទិញពីស្រែខៀវឡែមទោះបីជាឯកសារទាំងអស់នេះមិនមានការបញ្ជាក់ពីអាជ្ញាធរឃុំក៏ដោយគឺយើងចុះពិនិត្យតាមការចង្អុលបង្ហាញនឹងធ្វើការនៅលើទីតាំងដីជាក់ស្ដែងក្នុងនោះគឺករណីនេះគឺទិញពីស្រែខៀវឡែមដែលមានទំហំតាមការចង្អុលរបស់ម្ចាស់ដីដើមមានតែ1426ម៉ែត្រការ៉ាទេទិញពីស្រែនួនវិញមាន18608ម៉ែត្រការ៉ានិងទិញពីសឹមជឿនមាន246ម៉ែត្រការ៉ាក្រៅពីនោះគឺជាដីដែលមិនមានការបញ្ជាក់ពីម្ចាស់ដើមទេបាទអញ្ចឹងគឺថាមានតែ3ក្បាលដឹងទេហើយយើងឃើញថានៅលើទីតាំងដីនេះយើងស្ថានភាពបច្ចុប្បន្នគឺលោកជុំសុគន្ធលោកបានឈូសឆាយនៅលើទីតាំង6093ម៉ែត្រការ៉ានេះគឺរួចរាល់ហើយនៅសល់តែទីតាំងម្ដុំ1375ម៉ែត្រការ៉ានេះទេដែលជាដីមានព្រៃដុះហើយនឹងមានកន្លែងដែលសម្រាប់ដែលយើងដែលបងប្អូនប្រជាពលរដ្ឋលោកបានបញ្ជាក់ហើយថាមានការបូជាសពតាំងពីឆ្នាំអំឡុងឆ្នាំ1980អញ្ចឹងពាក់ព័ន្ធនឹងចំណុចនេះខ្ញុំគោរពស្នើសុំយោបល់ពីអាយដាមប្រធានដែរព្រោះទីតាំងនេះបើតាមការលើកឡើងលោកជុំសុខុនទូបីជាគាត់បានចុះបញ្ជីក្បាលដីមែនប៉ុន្តែឯកសារនេះគឺมันមានភាពច្បាស់លាស់ទេអញ្ចឹងយោងតាមការចង្អុលបង្ហាញគឺខ្ញុំគោរពសុំយោបល់ថាចំណុចនេះគឺសុំឲ្យដីដែលគាត់ទិញប្រមាណចង្អុលបង្ហាញប៉ុន្មានគឺយើងទទួលប៉ុណ្ណឹងក្រៅពីហ្នឹងគឺរក្សាទុកជាដីទីតាំងបចុះសពតែម្ដងបាទដែលមានទំហំ1375និងទំហំ6093ម៉ែត្រការ៉េនិង593ម៉ែត្រការ៉េបាទសូមគ្រប់ស្នើសុំយោបល់ដីនៅក្នុងផែនទីនេះ
បើសិនជាមើលទៅឮថាដីឈូសហ្នឹងឈូសភ្នោខ្មោចដែរឈូសភ្នោសាកសពពុកម៉ែយើងរួចទៅហើយខ្ញុំមិនសក់ចិត្តហ្នឹងបើមិនឈូសហ្នឹងខ្ញុំអត់ទៀតទៀតទេយកដីខ្មោចអាយដាំយកដីខ្មោចលោកដីមកបាទខ្ញុំសូមជម្រាបអាយដាំបន្តិចទៅចាស់យកដីខ្មោចលោកអាយដាំប៉ុន្តែខ្ញុំចង់សួរថាដីដែលដីស្រែនេះគាត់ទិញដីស្រែដែលលោកអាបាស្រុករីកាដីស្រែខ្ញុំគិតថាស្រែវាអត់មានកប់សពទេតោះនេះអ៊ំបាទដីស្រែនេះរបស់ Q Lime នេះគឺដីស្រែនេះ1400ម៉ែត្រការ៉េហើយដីស្រែនួនវិននេះក៏ដីស្រែដែរជាក់ស្ដែងណាអ៊ំណាបាទហើយចំពោះបញ្ហាសឹមជឿននេះក៏200ម៉ែត្រការ៉េនេះក៏អត់អីដែរប៉ុន្តែអាដីកន្លែងបញ្ចុះសពនេះដីបញ្ចុះសព6000ម៉ែត្រការ៉េជាងនេះហើយនឹងអាដីកន្លែងបូជាសពនេះ1000ម៉ែត្រការ៉េជាងនេះបាទហើយអានឹងហេតុអីក៏បងឯងទៅឈូសយករបស់គេបែរគ្មានការលក់ទិញខ្ញុំអត់លើកលែងខ្ញុំបងឯងទេណាបងឯងឈូសភ្នោពុកម៉ែខ្ញុំឲ្យលើកលែងខ្ញុំនិយាយហើយថ្ងៃហ្នឹងអត់អីទេអាដាំខ្ញុំសុំនិយាយបន្តិចឥឡូវខ្ញុំគាត់នឹងនិយាយចេះមួយម៉ាត់ទេស្ដាប់តាមខ្ញុំភូមិបាលខៀងលោកអភិបាលស្រុកលោកមីឃុំថ្មីលោកមីភូមិថ្មីស្ដាប់អត់មានឆ្លើយមិនដឹងទេលោកយាយលោកតាពុកម៉ែទាំងអស់ដែលអញ្ជើញមកដីស្រែដែលមានការទិញលក់ខ្ញុំគិតថាអានឹងការទិញលក់ចោះតោះនេះលោកយាយលោកតាបាទបាទដីស្រែដែលមានការទិញលក់ដែលមានទំហំ1426ម៉ែត្រការ៉េរបស់ Q Lime នេះគាត់ទិញលក់ជាសិទ្ធិរបស់គាត់បាទស្រែនួនវិន1868ម៉ែត្រការ៉េនេះជារឿងរបស់គាត់ប៉ុន្តែចំពោះដីទួលនេះដែលអត់មានការទិញលក់ឲ្យទៅឈូសនេះត្រូវយកមកវិញហើយខ្ញុំឲ្យពុកម៉ែខ្ញុំដាក់ពាក្យប្តឹងអ្នកដែលបានឈូសដោយគ្មានការអនុញ្ញាតត្រូវសំណងសងមកវិញក្នុងករណីដែលបាត់បង់ភ្នោទាំងអស់ដែលពុកម៉ែយើងបានបាត់បង់បាទខ្ញុំអត់ឲ្យរួចខ្លួនទេបាទអានេះខ្ញុំនិយាយចឹងតើនេះលោកអាបាស្រុកតើលោកយាយលោកតាប៉ុណ្្នឹងឯកភាពទេបើឯកភាពផ្ទះដៃមួយបាទដីដែលគាត់បានទិញទៅធ្វើបច្ចុប្បន្នភាពមើលដីដែលបានមានការលក់ទិញនៅលើទំហំផ្ទៃដីដែលអាជ្ញាធរទទួលស្គាល់ដីស្រែទាំងអស់នេះអាចផ្ដល់ឲ្យគាត់ចោះបាទតែចំពោះគាត់ទៅបំពេញឈូសដីភ្នោនេះខ្ញុំសូមឲ្យអាជ្ញាធរស្រុកឲ្យតំណាងពុកម៉ែរបស់យើងដាក់ពាក្យប្តឹងមកតុលាការហើយដីនឹងត្រូវអាជ្ញាធរដែនដីមេភូមិមេឃុំភូមិបាលទៅបោះប្រគល់ដីនេះឃុំសម្រាប់ទីទួលសក្ការៈឲ្យពុកម៉ែយើងវិញតើនេះអ៊ំប៉ុណ្ណឹងបានទេបានបើបានផ្ទះដៃមួយខ្ញុំសម្រាប់ប៉ុណ្ណឹងឥឡូវខ្ញុំសូមនិយាយទៅចាស់អាយដាំបើមុននឹងមានបញ្ហាខ្ញុំសូមនិយាយហ្មងចាស់ដីដែលខ្ញុំទិញគឺខ្ញុំទិញហ្នឹងគឺដីវាលស្រាប់ដែលមានទេអាយដាំណានៅព្រៃតែក្បាលបងស្ដាប់ខ្ញុំបងស្ដាប់ហ៎ខ្ញុំអត់មានទិញដីព្រៃទេសរីផាតស្ដាប់ហ៎លោកយាយលោកតាដីនេះខ្ញុំឲ្យបច្ចន់យកផែនទីលើអាកាសតាំងពីឆ្នាំ80រហូតមកយកគម្របព្រៃតាំងពីឆ្នាំ80ដេញមករហូតមួយឆ្នាំម្ដងតើផែនទីលើអាកាសអាប់ដេតប្រហែលឆ្នាំម្ដងប្រហែលឆ្នាំម្ដងហើយដីនេះឃើញការឈូសឆាយនៅក្នុងឆ្នាំណាហើយតើគាត់ឈូសឆាយនេះឈូសដីព្រៃឬក៏គាត់ថាដីនឹងវាលមែនបើដីនឹងពិតជាដីព្រៃហើយបងឯងឈូសបងឯងត្រូវជាប់ទោសហើយខ្ញុំឲ្យពុកម៉ែខ្ញុំប្តឹងទាំងអស់អត់សក់ទេជាមួយខ្ញុំព្រោះបងឯងទៅឈូសដីភ្នោពុកម៉ែខ្ញុំបើជាប្រវត្តិរបស់ខ្ញុំអត់លើកលែងបងបានទេឈូសពីបងឲ្យឯដំបាទអានឹងនិយាយចឹងហ្មងមិនទៅអ៊ំម្ចាស់ពុកមិនឃុំចាស់ខ្ញុំនិយាយចឹងត្រូវខុសបាទអានឹងត្រូវធ្វើចឹងបាទអត់មានលើកលែងទេហើយបើសិនជាការងារនេះមានការពាក់ព័ន្ធជាមួយនឹងអ្នកណាម្នាក់ក្នុងការខុបខិតឲ្យឈូសដីនេះម្ចាស់ដីអ្នកដែលឈូសត្រូវដាក់ពាក្យប្តឹងមកខ្ញុំសមាជិកឬក៏ទទួលបានពីការខុបខិតពីអ្នកណាខ្ញុំចាត់ការអ្នកនោះបើអ្នកនឹងមានទួលនីតិនៅក្នុងភូមិនៅក្នុងឃុំខ្ញុំអត់មានការលើកលែងទេបាទអាយដំពួកស្អប់ណាស់មិនអោយមានការលើកលែងដាច់ខាតអានឹងនិយាយឲ្យច្បាស់បាទខ្ញុំត្រប់ប៉ណ្ណឹងអ៊ំឯកភាពទេអ៊ំម្ចាស់ឯកភាពអាយដំបាទមិនទៅបងប្អូនយើងទាំង120នោះយ៉ាងម៉េចដែរ
ណាឯកភាពទេបើឯកភាពសុំផ្ទះដៃមួយខ្ញុំសុំសរុបរឿងនឹងម្ដងទៀតឲ្យបញ្ចប់លោកមេភូមិលោកមេភូមិអើយដែលឆ្លើយថាមិនដឹងមិញនោះឆ្លើយឲ្យដឹងមកវិញឡើងលោកមេឃុំមេភូមិស្ដាប់ឲ្យតាន់បាទភូមិបាលខៀងលោកអាបាលស្រុកសុធនដីនេះបងបញ្ជាក់ម្ដងទៀតបងដែលបងបានទិញណែដីដែលបងបានទិញដីស្រែដែលមានអាស្រ័យផលលើដីស្រែពិតប្រាកដនេះឈ្មោះខៀវឡែមទំហំប្រមាណបងអាចឈូសឆាយប្រើប្រាស់បានលើដីទិញលក់នេះអើនួនវិនដែលបងបានទិញលើដីស្រែនេះបងប្រើប្រាស់ចោះបាទសឹមជឿនដែលដីនេះដីវាលសឹមជឿននេះប្រហែលជាដីវាលនៅលើទំហំ246ម៉ែត្រការ៉េនេះឃ្វាលគាត់ទៅតែដីក្រៅពីនឹងត្រូវបោះបកគោលទាំងអស់បកគោលទៅឲ្យលោកយាយលោកតាពុកម៉ែរបស់យើងសម្រាប់ទីទួលសក្ការៈឡើងវិញតើណាបាទទី1នេះគឺក្នុងការងារដែលខ្ញុំត្រូវឲ្យអាជ្ញាធរបកការទី2ខ្ញុំឲ្យប្រធានមន្ទីរសូយ៉ាដីសេរីហើយនឹងផាតហើយនឹងភូមិបាលស្រុកឡើងផែនទីឲ្យខ្ញុំដើម្បីបញ្ជាក់ថាអ្នកទិញដីនេះបានឈូសភ្នោពុកម៉ែរបស់យើងមែនដែរឬក៏អត់ខ្ញុំនឹងប្រចាំងទៅលើអាកាសមកតើមានគម្រប់ព្រៃដែរឬក៏អត់ដើម្បីបញ្ជាន់ទៅតាមឆ្នាំបាទតែប៉ុណ្្នឹងឯងបាទបានទេណាអ៊ំមិនខុំបាទប៉ុណ្្នឹងតនទេអ៊ំបាទអញ្ចឹងអ៊ំអញ្ជើញទៅវិញទាំងអ៊ំមិនខុំទាំងអ៊ំមិនភូមិចាស់ពុកអ៊ំម្ចាស់អញ្ញាធិទៅបោះបកគោលសធុនបោះបកគោលឲ្យបងប្អូនពុកម៉ែយើងត្រូវបញ្ចប់ទាំងអស់អ្នកដែលមានការណាទៀមទាទាំងអស់ហ្នឹងឲ្យគាត់ស្ងប់អារម្មណ៍ឡើងវិញទីទួលសក្ការៈនេះបកគលជូនគាត់វិញអ្នកដែលបានទិញលើឈ្មោះអ្នកណាដែលមានសិទ្ធិនេះយកទៅតែដែលបានឈូសឆាយដីនេះដែលមិនបានទិញឲ្យឈូសឆាយដីនេះពុកម៉ែយើងនឹងអាចដាក់ពាក្យប្តឹងហើយតែប៉ុណ្្នឹងដឹងតាមធ្វើការតាមផ្លូវច្បាប់កុំចេះតែនាំអ្នកដើរឈូសទៀតមកការតាមផ្លូវច្បាប់ទៅណាបាទបានលោកយាយលោកតាក្នុងករណីនេះតើលោកយាយលោកតាឯកភាពទេខ្ញុំដោះប៉ុណ្្នឹងបានទេអ៊ំបើបានសុំផ្ទះដៃមួយអញ្ចឹងខ្ញុំសុំចប់មួយរឿងទៀតណាសុំឲ្យទៅមុខការហើយបងទិញតាណានៅតំបន់កុំយកទៀតហើយមុខការតាមអ្វីដែលខ្ញុំបានណែនាំប្រាប់នឹងទៅបាទសុំចប់បាទសូមអរគុណឯកឧត្តមបាទ